ចូលគេងលឺសំលេងគេមកទីលុយពុកខ្ញុំគាត់ធ្វើមុខស្អុយ ព្រោងអត់លុយយកទៅសងគេ បើកបងអួចបាត់ពុកឃើញតែមុខឆ្កែ បានសំលេងនាងម៉ែឃើញស្រីស្នេហ៍នៅចាំសាលា។ ចប់ហើយកូនអី? បាទ ញ៉ាំឲ្យឪផងនេះហ៎ ព្រោះគាត់ឯងច្រៀងព្រោះណាស់ មើលមើលកូនឯង លោកកូនទាំងពីរអង្គុយចុះ ពុកសុំមានប្រសាសន៍ជាមួយលោកកូនមួយម៉ាត់មើល។ គឺកើតខោថ្មីឪ លោកកូនសង្ហាណាស់ ស្អាតណាស់ លយណាស់ ហើយមើលអញនេះ តែឆ្កែក៏បលែងព្រុសដែរ អានេះ នេះមកពីយើងឲ្យចេះធ្វើខ្លួន អឺកុំតូចចិត្តសកំណត់របស់យើងទេ អញទៅនុយអញ្ចឹង អញតែបេះតគួននេះ ឥឡូវមើលសួរកូនឯង រងឯងទៅរៀនហ្នឹងមិនខ្លះហ៎ គូប៉ាឪសួរកូនឯងមើល កូនប៉ាកូនពុក ទៅរៀនរងថ្ងៃហ្នឹងវាអាស្រ័យទៅលើគ្រូដែរ គ្រូចេះទៅសិស្សចេះទៅ គ្រូកាន់តែចេះទៅសិស្សអត់រៀនកាន់តែភ្លឺទៅ។ ឥឡូវណានិយាយទេ ឥឡូវអញបើអញសួរ ចំណេះរៀនចេះប៉ុណ្ណាក៏ដោយមើលមិនឃើញ ចោលលុយក៏មិនបាន ចោលប្លន់ក៏មិនបាន មិនអាចអ្នកណាយកទៅដើមបានទេ អញ្ចឹងចំណេះរឿងចេះប៉ុណ្ណាក៏ដោយក៏មើលមិនឃើញដែរ។ ខ្ញុំចង់ប្រាប់ថាខ្ញុំចេះច្រើន តែលោកដឹងឯង លោកអត់ដឹងទេ អត់ដឹងទេ អញមិនដឹងទេ អញដឹងតែបេះតកួននេះ។ ឥឡូវបើអញសួរពួកឯងនឹងសួរផ្ទាល់ខ្លួនហ្មង ក៏លោកពួកឯងនឹងវាឆ្លើយយកតែល្អ។ ឥឡូវអាគ្រឿន អញសួរឯង អាក្រូចរងឯងនឹងវារៀនមិនមកប្រាប់ឪមកអាគ្រឿន។ ខ្ញុំមានរបាយការណ៍ អញត្រឹមត្រូវឯង របាយការណ៍ក្នុងស្រោ Ingrid Bird ខ្ញុំមកនិយាយមកអាកូនពួកឯងនេះហា មាន10ទៀត អញមើលទៅរួមដល់ចូលឆ្នាំទេ បុគ្គលសិស្សក្រូច ការរៀនសូត្រល្អ គណិតល្អ ល្អណាស់ ភាសាខ្មែរល្អណាស់ អង់គ្លេសល្អណាស់ អ្វីអ្វីគ្រប់យ៉ាងគឺល្អណាស់ទាំងអស់។ ល្អពួកអាឡយល្អណាស់ មានបែកឥតមានអីទេក្នុងនោះ។ មើលកូនក្រូចអាគ្រិតរងឯងនឹងវារៀនមិនដែរ មើលមើលកណ្ដាលនិយាយប្រាប់ឪមើល។ ខ្ញុំមានរបាយការណ៍ អារួយប្លង់ដីផ្ទះឯងទេ មែនទេ? តើខោអញឯងកុំត្រូវបានទេ ផឹកនៅក្នុងក្លឹបទី1 ជាពាក់គេ20ម៉ឺន ការរស់នៅល្អ ស៊ីផឹកល្អ ចាញ់គេហែកមាត់ចោល កំណត់ថោកទៀប ចុកតាចូលការ៉ាអូខេ លូកដៃខ្វេះល្វិចវៀម របស់សាច់ក្លែមសាគ្រឿងថ្លៃឲ្យគេដាក់មកមិនទាន់ ហើយស៊ីខ្ទេច បាទ និយាយថាការធ្វើខ្លួនទៅរៀន10ពិន្ទុ។ ឥឡូវអញសួរស្រីមិនលើកមិនយកច្រើនទេ ពួកឯងល្អរហូត មិញគ្រូមកប្រាប់អញថាពួកឯងហ្នឹងទៅរៀនអត់មានគិតអីទេ អញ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 ពេញសាលាហ្នឹងឡូ ប្រាប់ថាអឺពងភាសាមួយប៉ា អញនៅនឹងដែរ អញនៅនឹងដែរ ណែមើលអាវអញផង អាវអញប៉ា អូចង់ដឹងថាប៉ាខ្ញុំធ្វើការអ្វីហ៎? ប៉ាខ្ញុំគាត់ធ្វើការខាងក្រសួង មកជួបបានមើល ជួបបានមើល ក្រសួងបឹងជប៉ុន អញស្អប់មកអញណា ហ្នឹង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 ហើយហ្នឹងហើយហ្នឹងហើយ គាត់ធ្វើការជាមួយជប៉ុន ជប៉ុន ជាមួយតកួន ជាមួយតកួន។